កម្ពុជាស្រ្តីដែលឆៅបំផុតទាំងបីប្រចាំឆ្នាំនីមួយៗមានចិត្តសហការខុសខើមហាជនចាស់មិនភ្លេចនោះទេរឿងរ៉ាវគិតកម្មធ្វើទីរនកម្មដោយជនបង្កសត្វតែស្រ្តីត្រូវបានមហាជនផ្ទុះការខឹងសម្បាជាខ្លាំងជនដៃដល់ជាស្រ្តីទាំងបីនាក់នេះត្រូវបានកត់ត្រាទុកជាជនដៃដល់បំផុតប្រចាំឆ្នាំនីមួយៗនៅក្នុងនោះរួមមាន ទី1នៅក្នុងឆ្នាំ2018ស្ត្រីវ័យ38ឆ្នាំបានធ្វើទីរនកម្មទៅលើក្មេងស្រីរយៈពេល4ឆ្នាំជាប់ៗគ្នាកាលពីខែឧសភាឆ្នាំ2018រឿងរ៉ាវស្ត្រីម្នាក់បានធ្វើទីរនកម្មទៅលើក្មេងស្រីអាយុ16ឆ្នាំបានផ្ទុះកក្រើកពេញផ្ទៃប្រទេសតែម្ដងកាលនោះជនដៃដល់មានឈ្មោះថាមេងរតពិសីអាយុ31ឆ្នាំជាម្ចាស់ហាងលក់សម្លៀកបំពាក់ នៅសង្កាត់ចោមចាយទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបានធ្វើទារុណកម្មទៅលើក្មេងស្រីអាយុ16ឆ្នាំជាកូនឈ្នួលយ៉ាងព្រៃផ្សាយជាទីបំផុតស្ត្រីដល់កំណាចនេះបានប្រើលើអំពើហិង្សាទៅលើក្មេងស្រីជាកូនឈ្នួលតាំងពីមានអាយុ12ឆ្នាំពលគឺរយៈពេល4ឆ្នាំជាប់គ្នាតែម្ដង តាមការចុះផ្សាយរបស់មជ្ឈមណ្ឌលសារព័ត៌មានស្ត្រីកម្ពុជានៅក្នុងឆ្នាំនោះក្មេងស្រីរងគ្រោះមានអាយុ16ឆ្នាំឈ្មោះជាស្រីនូហៅស្រីពៅមានស្រុកកំណើតនៅក្នុងភូមិទំនប់ថ្មីស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបានចាប់ដើមធ្វើជាអ្នកបម្រើនៅផ្ទះជនសង្ស័យរត់ពីសៃចាប់តាំងពីមានអាយុ12ឆ្នាំមកម្លេះចាប់ពីពេលនោះមក ក្មេងស្រីរងគ្រោះត្រូវបានរងការប្រើនៅអំពើហិង្សាយ៉ាងធ្ងន់ធ្ងរក្មេងស្រីរងគ្រោះអះអាងថាថៅកែស្រីបានជោគដែកវាយដំច្រំធាក់ជាប់ពេញខ្លួនស្ទើរតែរត់ថ្ងៃមិនលោះថ្ងៃនៅក្នុងរយៈពេល4ឆ្នាំកន្លងមកនេះស្រីនោះថាពេលខ្លះម្ចាស់ផ្ទះរូបនេះបានយកមជ្ឈុលដេខោអាវចាក់ពោះ នឹងចាក់ផ្លូវរបស់នាងថែមទៀតផងទី2ក្នុងឆ្នាំ2019ស្ត្រីដែលមានវ័យ35ឆ្នាំសម្លាប់មិត្តភក្តិរបស់ខ្លួនឯងកាត់ជាកង់ជាកង់ដាក់ក្នុងទូទឹកកករឿងរ៉ាវឃាតកម្មដល់កក្រើកបំផុតមួយបានកើតឡើងនៅក្នុងឆ្នាំ2019ដោយស្ត្រីម្នាក់បានសម្លាប់មិត្តភក្តិជាស្ត្រីដូចគ្នាកាត់ជាកង់ជាកង់ហើយបានដាក់នៅក្នុងទូទឹកកក ពេលនោះឃាតកម្មមួយនេះត្រូវបានល្បីរន្ទឺពាសពេញផ្ទៃប្រទេសក្រោយពីស្ត្រីជនដៃដល់បានសារភាពនឹងធ្វើត្រាប់ពេលសម្លាប់ជនរងគ្រោះដោយគ្មានញញើតដៃគ្មានញញើតមាត់អ្វីបន្តិចសោះឡើយគេនៅចាំមិនភ្លេចនៅឃាតកម្មសម្លាប់មិត្តភក្តិញាត់ចូលទូទឹកកកនោះទេបានកាត់ឡើងក្រោយពីស្ត្រីរងគ្រោះឈ្មោះថាគីមយ៉ានៀងបានទៅទីបំណុល$7,000ពេលនោះស្ត្រី ស្ត្រីជាជនដៃឆៅឈ្មោះថាស៊ីនសុផលសម្លាប់នឹងកាត់ជាកង់ជាកង់ដាក់ក្នុងទូទឹកកកខ្លាសេទី3នៅក្នុងឆ្នាំ2020នេះតែម្ដងស្ត្រីដែលមានអាយុ 43 ឆ្នាំបានធ្វើទារុណកម្មលើក្មេងស្រីអាយុ5ឆ្នាំដោយយកកំបិតអាលមុខស្រស់ស្រស់តែម្ដងមហាជនស្ទើរតែទូទាំងប្រទេសមានក្តីអាណិតអាសូរជាពន់ពេកទៅលើកុមារីអាយុ5ឆ្នាំ ដែលត្រូវស្ត្រីចិត្តសហការខូខើយកកំបិតអាលមុខច្រមុះនិងដៃឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរអំពើ12ផ្សៃនេះបានកើតឡើងក៏ព្រោះតែគំនុំគុំគួនរបស់ស្ត្រីឈ្មោះលីវប៊ុនធឿនអាយុ41ឆ្នាំដែលខឹងក្មេងស្រីដែលធ្វើឲ្យកូនប្រុសរបស់គាត់រងរបួសត្រង់ក្បាលបន្តិចបន្តួចរំលងបានពីថ្ងៃក្រោយពីក្មេងៗឆ្លុះគ្នាស្រាប់តែស្ត្រីរូបនេះ បានចាប់ក្មេងស្រីមកអាលមុខច្រមុះដៃដែលធ្វើឲ្យឈាមស្រោចពេញខ្លួនគួរឲ្យខ្លោចផ្សាជាទីបំផុតបើតាមសម្ដីរបស់ស្ត្រីជនដៃដល់វិញក៏បានរៀបរាប់មុខសមត្ថកិច្ចថាខ្លួនពិតជាខឹងដែលក្មេងរងគ្រោះធ្វើឲ្យកូនរបស់ខ្លួនមានរបួសដូចនេះព្រោះកូនខ្លួនធំឡើងនឹងខ្លាយទៅជាតារាមូលហេតុដែលនាំឲ្យខ្លួនខឹងហ៊ានធ្វើបែបនេះ ព្រោះចង់ឲ្យក្មេងស្រីនោះមានស្លាកស្នាមដូចជាកូនរបស់ខ្លួនដែរបាទនេះគឺជារឿងមួយដែលគួរឲ្យ
រំជើប្រំជួរសម្រាប់3ឆ្នាំយើងជាប់គ្នាគឺមានហេតុការណ៍ដ៏គួរឲ្យរន្ធត់មែនតើការថាជាហេតុការណ៍មួយដែលគេចាត់ទុកថាកំពូលស្ត្រីដែលឆៅទាំង3ប្រចាំឆ្នាំនេះមួយណាមួយដែលធ្វើឲ្យមហាជនមិនអាចបំភ្លេចបាននោះទេបានអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះតែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា